ជួបគាត់ទាំងអស់គ្នាណាព្រះមិត្តស្ដាប់ឲ្យយើងព្រោះអត់ទាន់ដឹងថាមានរឿងអីទេអញ្ចឹងមកស្ដាប់គាត់ថាមានរឿងអីហើយចាំឲ្យព្រះមិត្តរបស់យើងជួយចូលរួមផងជំរាបសួរបងចាសួរបងថ្ងៃនេះនិយាយឲ្យចិត្តមីក្រូហ្វូនតិចមកចាបងស្រីឈ្មោះអីខ្ញុំឈ្មោះចេតាឈ្មោះចេតាយុម៉ានហើយប្រហែលយុស្រួលហៅបងហៅ22បងអូ22ឆ្នាំចាថ្ងៃហៅអូនហ្នឹងណាចាចាចេតាមកដល់វិទ្យុ ABC អូនមានបញ្ហាអីខ្ញុំមានបញ្ហាគ្រួសារចាមិនដែរអូន stepfather ខ្ញុំក៏ធ្វើបាបខ្ញុំអូបាទចាតាំងពីតូចមកហើយខ្ញុំអត់អាចបញ្ចេញវាបានចាពួកខ្ញុំមិនណាត់ម៉ែខ្ញុំពួកគេតែថាបើសិនជាខ្ញុំប្រាប់ណាគេគេធ្វើបាបឯងខ្ញុំបានចាគាត់ឪពុកបកកើតឬក៏មិនអូន step អូឪពុកហ្នឹងឯងឪពុកចង់បានចាមកមកចន់អញជួយរៀបរាប់ទៅតាំងពីដើមមកយើងខ្ញុំអាយុ13ឆ្នាំគាត់ចាប់ដើមបៀតបៀនកាយខ្លះរបស់ខ្ញុំចាអត់បានសម្រេចទេខ្ញុំអាយុ17ឆ្នាំខ្ញុំចូលធ្វើការបរិញ្ញានៅសាលាឯកជនមួយចានៅចិត្តភូមិខ្ញុំឈ្មោះសាលាភពចំណេះដឹងថ្ងៃហ្នឹងគឺជាថ្ងៃគេបិទវគ្គចូលឆ្នាំហ៎បងចាខ្ញុំធ្វើពិធីករហ្នឹងខ្ញុំរៀបចំកម្មវិធីនៅហ្នឹងខ្ញុំជាអ្នកគ្រូនៅហ្នឹងមួយដែរចាខ្ញុំកំពុងតែញ៉ាំនៅលើឆាកគាត់យកស្បែកជើងគប់ខ្ញុំហើយគាត់ថាខ្ញុំរស់ប្រុសនៅកណ្ដាលកម្មវិធីគេហ្នឹងចាគាត់ស្វឹងហីអូនអត់ស្វឹងទេបន្ទាប់មកឆ្នាំបន្ទាប់ទៀត2017ខ្ញុំធ្វើការនៅសាលាគណិតវិទ្យាលោកភិបសាខាបៃចានភូមិមនោរម្យថ្ងៃហ្នឹងគឺថ្ងៃជំនុំអនុអាជីវកម្មអញ្ចឹងពួកយើងធ្វើការសៃឡែនទាំងអស់ទូរស័ព្ទទាំងអស់គ្នាគ្រប់ម៉ោងការងារខ្ញុំបានលើកទូរស័ព្ទគាត់ថាខ្ញុំនឹងជាប់នំគាត់ប្រាប់ម៉ែខ្ញុំហើយបងប្អូនថាខ្ញុំជាប់នំប្រុសតែដេកតែសំណាក់អត់លើកទូរស័ព្ទម៉ែមានកំណុំជាមួយយើងតាំងពីពេលណាគឺគាត់ចង់ស៊ីខ្ញុំហើយនៅពេលយ៉ាងហើយគាត់អត់ជឿក៏គាត់ជិះម៉ូតូមកគាត់ស្ដីឲ្យខ្ញុំនៅមុខយកខ្ញុំនៅមុខគាត់កំពុងតែជួបជុំគ្នាកម្មវិធីសាលាកំពុងតែជួបអាណាព្យាបាលសិស្សចាគេហៅកម្មវិធីនឹងជំនួបអាណាព្យាបាលសិស្សជំនួបអាណាព្យាបាលចាហើយមកទៀតអូនគាត់ថាខ្ញុំគាត់ជេរស្ដីខ្ញុំមកគេចាចាដល់ពេលរឿងបន្តតមកទៀតខ្ញុំកំពុងតែធ្វើការខ្ញុំចូលជាគ្រូកិច្ចសន្យាចឹងខ្ញុំធ្វើតាខ្ញុំក៏ស្ងប់ទៅប៉ុន្តែគាត់នៅបន្តការបៀតបៀនរបស់យើងដូចថាយើងចង់ពុំទៅងុយទឹកយើងគេងយើងអីក៏គាត់ចាស់បន្ទប់យើងមើលលោកមើលទាំងអស់សំបីបន្ទប់ទឹកគាត់ដាក់កលអីមើលយើងងុយទឹកដែរចាហើយសំបីតាខាអាក្នុងរបស់យើងយើងដាក់បោកឬក៏ដេញដាក់ហាគាត់យកទៅមើលយកទៅលៀតមើលយកទៅច្បាច់យកទៅអីចឹងធ្វើរឿងចឹងតាំងពីអ្នកឯងដឹងក្តីមកចាតាំងពីខ្ញុំដឹងក្តីមកហើយរឿងហ្នឹងចាស់អាហាមុនដែរឯងមកដល់វិស័យ ABC នេះឯងមានបានប្រាប់ម៉ាក់អូនឯងមានគាត់មានដឹងរឿងហ្នឹងឯងខ្ញុំប្រាប់ម៉ែខ្ញុំប្រាប់ហើយគាត់មិនគាត់ថាមិនដែររាល់ដងម៉ែគាត់និយាយថាកុំអីកូនអញ្ចឹងណាកុំអីកូនចឹងមានន័យថាគាត់ដឹងតែគាត់ការពារម៉ែការពារម៉ែគាត់ការពារខ្ញុំផងគាត់ការពារនំផងគាត់អត់ចង់មានរឿងពួកអីគេគម្រាមសម្រាប់ខ្ញុំពីអ្នកម៉ែកូនមិនសឹងមិញខ្ញុំកំពុងតឡាយលោកអេវ៉ាន់គាត់ចាប់ទាញខ្ញុំហើយខ្ញុំមានកូនក្នុងពោះ2ខែ2ខែ3ថ្ងៃមានកូនកូនមួយគាត់ហ្នឹងមែនអត់ទេខ្ញុំមានគ្រួសារឯងខ្ញុំទៅការថ្ងៃទី13ខែ4នេះខែ4 2019ចាហើយខ្ញុំការហ្នឹងប្តីខ្ញុំអត់ស្រឡាញ់ទេចាតែជាសំណាងរបស់ខ្ញុំខ្ញុំប៉ះគាត់ចាំជាមនុស្សល្អគាត់ចេះអសរគាត់ស្រឡាញ់ម៉ែឪពុកម្ដាយអ្នកសំគមគឺលោកឪពុកចង់ខ្ញុំហ្នឹងគឺលើកខ្ញុំឲ្យគេដល់ពេលខ្ញុំទៅនៅខាងប្តីខ្ញុំមកខ្ញុំដឹងថាមុននេះហ្នឹងខ្ញុំដូចនំអញ្ចឹង
គាត់លើកទូលតាមហុងកាហ្វេហ្មងចាចាហើយគាត់ប្រាប់ខាងម្ដាយក្មេងខ្ញុំថានៅពេលការហ្នឹងហើយម៉ែខ្ញុំគាត់លក់ដីផ្ទះ250,000យកចែកឲ្យកូនសងគេចាលក់ដីផ្ទះយកចែកឲ្យកូនសងគេចាឲ្យកូនប្រសាសងគេព្រោះប្ដីខ្ញុំលក់គ្រឿងសំណង់ចាហើយមកទៀតទៅអូនរឿងដែរអឺខ្ញុំការបានរហូតដល់ថ្ងៃនេះវា6ខែជាងចាហើយខ្ញុំក៏មានកូនមួយប្ដីខ្ញុំហើយខ្ញុំនៅជាមួយប្ដីខ្ញុំទោះអត់មានធប់សម្បត្តិមែនខ្ញុំចាប់ពាក់គេមែនតែខ្ញុំមានក្តីសុខចាព្រោះគាត់យល់ពីយើងអីចឹងចាហើយខ្ញុំបងរយៈពេល6ខែខ្ញុំកំពុងតែពេញស្រឡាញ់គ្នាចាខ្ញុំមានរឿងអត់ចិត្តមួយប្ដីខ្ញុំតិចតួចខ្ញុំមកនៅមួយផ្ទះម៉ែខ្ញុំហើយណាមួយខ្ញុំមានភារកិច្ចត្រូវដាក់ឲ្យវ៉ានឯគេនៅក្បែរផ្ទះខ្ញុំនឹងដែរខ្ញុំគ្រប់គងគឺសំណងគេធំនៅពេលដែលឪពុកចុងខ្ញុំណានៅពេលដែលខ្ញុំទៅជួបគេដែលជាមនុស្សប្រុសរឿងការងារគាត់ថាខ្ញុំធ្វើរឿងអត់ល្អខ្ញុំទៅផ្ទះសំណាក់ខ្ញុំទៅធ្វើអីផ្សេងផ្សេងចាទាំងតែប្តីប្រពន្ធគេຕົកចិត្តគ្នាទៅហើយប្រពន្ធអត់ប្តីណាឯងមានតែប្រចាំតរឿងអត់ទេប្តីខ្ញុំគាត់អត់ចេះអសគាត់ល្ងងមែនហើយខ្ញុំសូមអរគុណដល់ប្តីខ្ញុំមែនតើដែលគាត់លើកទឹកចិត្តខ្ញុំរហូតគាត់ឆ្លាញ់ខ្ញុំគាត់មើលថែខ្ញុំណានៅពេលខ្ញុំបបាក់ចិត្តគាត់អោបខ្ញុំមិនគាត់និយាយថាអូនអត់អីទេយើងបន្តស៊ូតទៅទៀតថ្ងៃក្រោយយើងនឹងមានបានអូនចង់បានអីអូនចង់ការម្ដងទៀតក៏បងការឲ្យអូនដែរចាចော့ចော့ចង់ឲ្យហើយខ្ញុំខឹងប្តីខ្ញុំហើយខ្ញុំចេះនិយាយណាបងខ្ញុំថាចាអឺខ្ញុំមកហ្នឹងខ្ញុំឈូមួយប្តីខ្ញុំតាមពិតខ្ញុំត្រូវដាក់ឯវ៉ាន់នៅក្បែរវត្តពូក្បែរភូមិខ្ញុំបរិយវិលៀមណាហើយដល់ពេលហើយអឺខ្ញុំខ្ជិលចាញ់ចូលទៅផ្ទះខ្ញុំប្រសិទ្ធវិឆ្ងាយបងទៅផ្ទះប្រសិទ្ធវិឆ្ងាយចាហើយណាមួយខ្ញុំមានពោះហងខ្ញុំរហត់មិនចាប់មកអីហើយខ្ញុំនៅផ្ទះខ្ញុំមានអីវ៉ាន់លក់អញ្ចឹងហើយនៅបន្ទាប់ពីខ្ញុំអឺជួបខ្ញុំជួបភ្ញៀវហើយបងដូចហ่าខ្ញុំជួបគេម៉ោង8ម៉ោង10ខ្ញុំទៅណែអញ្ចឹងខ្ញុំគូលើផាសអេបខ្ញុំឡាយលក់អីវ៉ាន់ដល់ពេលទៅដល់ផ្ទះខ្ញុំទៅកាត់កញ្ចប់អឺក្រែមក្រែមមកដៃមុនក្រែមមកម៉ែរួយចាហើយយើងមកលសឹមមិញហ្នឹងគាត់ខ្ញុំចាប់ភ្លាមខ្ញុំទៅដល់ផ្ទះខ្ញុំហូបបាយនៅកន្លែងផ្ទះគេតំណាងចៃចាយហ្នឹងអឺខ្ញុំទៅខ្ញុំឡាយផលិតផលហ្នឹងចាខ្ញុំកំពុងតឡាយគាត់ជេរខ្ញុំគាត់ជេរខ្ញុំហើយខ្ញុំនិយាយទៅបើនិយាយអាគ្រោះស្ដាប់ទៅស្មាត់ទៅតាមខំអត់លែងតាំងពីនៅទូចរហូតដល់មានប្តីហ្មងចាចាហើយគាត់ប្រាប់បច្ចេកខ្ញុំលែងប្តីខ្ញុំគាត់ថាប្តីចាំគុំក៏ខ្លួនឯងហើយក៏ខ្លួនឯងប្តីខ្ញុំនឹងចាប់ពាក់គេច្រើនចាប៉ុន្តែខ្ញុំថាប្តីខ្ញុំចាប់ពាក់គេតែគាត់ប្រឹងរកខ្ញុំអ្នកសំបងខ្ញុំកាល6ខែខ្ញុំសងឯកជនអស់ $13,363 ប្តីខ្ញុំអ្នករកចំណូលយើងក៏ខ្ពស់ដែរចាប្តីខ្ញុំប្រឹងដំបងឡើយបានគាត់ចាប់ពាក់គេច្រើនមកចាអឺគាត់មានប្រពន្ធមុនគាត់ធ្វើបាបគាត់ចាចឹងប្តីខ្ញុំគាត់មិនម៉ាយតែខ្ញុំស្រឡាញ់គាត់ចាចាហើយរយៈពេល6ខែខ្ញុំកំពុងតែស្រឡាញ់គ្នាតែដោយសារមានភារកិច្ចខ្ញុំត្រូវដាក់ឲ្យបានឲ្យគេខ្ញុំត្រូវការបណិតខ្ញុំត្រូវការទទួលលុយឡើងចុះខ្ញុំក៏ត្រូវមកនៅផ្ទះខ្ញុំនៅទូលៀបដែលជាសុខកណ្ដាលរបស់ខ្ញុំចា៎ដែលនៅក្បែរសាលាសង្កាត់ស្នោហើយផ្ទះខ្ញុំដែលខ្ញុំនៅជាមួយប្តីខ្ញុំនៅក្បើកដេប៉ូលក់គ្រឿងសំណង់ហ្នឹងគឺនៅភូមិស្លែងឃុំជ័យលាស់ស្រុកបញ្ញាលើខេត្តកដាលចា៎ហ្នឹងហើយតែចង់ឲ្យថាអូនឯងឆ្លោះគ្នាជាមួយប្តីហើយក៏មកគេងផ្ទះម្ដាយចាហើយឪពុកហ្នឹងក៏បច្ចេះឲ្យលែងលះគ្នាចាចាចារឿងហ្នឹងបើតាមប្រិមិត្តរបស់យើងគាត់ស្ដាប់មកចង់ឲ្យថាចេះចារឿងតាំងពីគាត់នៅតូចរហូតដល់ប៉ុណ្ណឹងហេតុអីក៏គាត់ដាច់ទឹកតែដាច់ចិត្តមករក ABC ពេលហ្នឹងអញ្ចឹងចង់ឲ្យថាក្នុងម្លងពេលហ្នឹងវាថ្មីហ្នឹងគាត់ធ្វើរឿងអីដែលអូនឯងអាចទទួលយកបានហើយអូនឯងមានរឿងអីដើម្បីប្រិមិត្តរបស់យើងជួយដោះស្រាយគាត់វាយខ្ញុំរហូតដល់អាលូតកូនខ្ញុំអឺវាយទៀតហើយវាយមិនសមអញបងម៉ង2ហើយខ្ញុំកំពុងតឡាយទាញខ្ញុំពីកៅអី
ហើយវីដេអូឡាយមានវីដេអូឡាយបងឯងចូលមើល account ខ្ញុំបានខ្ញុំឡាយលក់អីវ៉ាន់ចាសុំឈ្មោះ Facebook គាត់បន្តិចហីមកសុំបីឲ្យខ្ញុំនិយាយទូរស័ព្ទមិនប្តីខ្ញុំក៏យកទូរស័ព្ទខ្ញុំបោកចោលដែរចាឥឡូវអញ្ចឹងណាឲ្យប៉ូលីនសុំ account Facebook គាត់គាត់បន្តិចមកសុំតបប្រមែនស្ដាប់ឲ្យយើងផងព្រោះប្អូនស្រីគាត់មកនេះគឺគាត់ទៀមទីឲ្យយើងឡាយហ្មងគាត់ចង់ឡាយរឿងនៅក្នុង page ABC ហ្មងចាទៅបងអត់ឃើញព្រោះឯងមិន friend ខ្ញុំចាហ្នឹងហើយឥឡូវយើងសុំតែ sponsor របស់យើងបន្តិចសិនណាប្រមែនស្ដាប់ឲ្យយើងសុំពេលឲ្យគាត់រហន់បន្តិចព្រោះក៏ប្រាប់ថាមុននឹងវាយគាត់ដល់ដំណាក់កាលហ្នឹងវាមានវីដេអូមានអីព្រោះគាត់កំពុងតែ live នៅក្នុងបណ្ដាញសង្គម Facebook ព្រោះគាត់អ្នកលូដូអំណត់ឡើងចាហ្នឹងហើយឥឡូវប្រិមិត្តរបស់យើងចាំតាមតាមបន្តទៀតសូម sponsor របស់យើងមានកង់ Fulong មកសាតដោះកោ Frank BB និងឆ្នាំលៀប Max Storm ចាព្រោះគាត់ប្រាប់ថាវាយនឹងវាយមួយសាមួយថ្ងៃហើយដល់ថ្នាក់គាត់មួយសាមួយបានដល់ថ្នាក់របស់កូនទៀតអឺស្មាតតអូនកូននឹងអាលួតអញទៅប៉ែតខ្ញុំទៅប៉ែតជុំមិញចាទៅប៉ែតជុំមិញហើយប៉ែតគេប្រាប់អញ្ចឹងអឺគាត់ថាបើខ្ញុំក្តៅអានឹងវាក់នៅឯងហើយខ្ញុំវាយវាយខ្ញុំហើយខ្ញុំចុកពោះខ្លាំងហើយវាមានឈាមឯងចាចាតែព្រឹកមិញពេលខ្ញុំងើបមកខ្ញុំនោមទៅវាធ្លាក់ដុំឈាមមកតែមានបានអត់តមានតប៉ែតប៉ុណ្ណឹងបន្តទៀតទេខ្ញុំត្រូវប៉ែតទៅប៉ែតមក8ប៉ុន្តែខ្ញុំថាខ្ញុំត្រូវតែរក ABC ឲ្យឃើញក្នុងថ្ងៃហ្នឹងចាវាយហ្នឹងវាយមិនសាមញ្ញទេគាត់វាយមិនចេះអូនអឺមុនដំបូងហ្នឹងគឺទាញដៃខ្ញុំនេះមូដៃខ្ញុំខាងនេះនឹងខ្លោះមូដៃខ្ញុំចុះទៅក្រោមហើយចាប់ខ្ញុំទះកាភ្លៀងហើយបោកសក់ខ្ញុំហើយខ្ញុំមានស្នាមក្បាលខ្ញុំបែកក្រោយទៀតខ្ញុំស្រែកហៅអ៊ំខ្ញុំហើយម៉ែខ្ញុំខាត់ទេម៉ែមកភ្លៀងទៀតអញ្ចឹងមកខ្ញុំត្រូវអបានគឺវាវាយម៉ែខ្ញុំហើយនិយាយទៅគេអ្នកណាគេក៏ដល់ចង់ធ្វើអីមកលើខ្ញុំគឺអត់មានបញ្ហាគុំតែប៉ះមនុស្សនឹងខ្ញុំស្រឡាញ់ខ្ញុំត្រូវអបានហើយដូចវាដូចក្នុងរឿងមិនទេរឿងអញ្ចឹងកាត់ឡើងមកហើយវាដូចលើកោកហើយចង់និយាយថាអ្ហែងឆ្លោះគ្នាខ្ញុំទៅប្រាប់ប៉លីសគាត់ថាមក8ខ្ញុំដាក់ជួបគាត់ចាតែដល់អ្ហែងឆ្លោះគ្នាមើលប្តីហ្នឹងប៉ុន្មានថ្ងៃហើយមួយខែជាងហើយមួយខែជាងប្តីក៏អត់មករហ្នឹងមករតែឪពុកចុងខ្ញុំហ្នឹងវាថាបើវាហ៊ានមកវាគាត់កាប់គាត់ចាឥឡូវសុំទីតាំងដែលឪពុកអូនអញនៅតិចមកភូមិឃុំខ្ញុំនៅភូមិទូលៀបឃុំសង្កាត់ស្នោខណ្ឌកំបុលរាជធានីភ្នំពេញទីតាំងដែលឪពុកអូនអញនៅថ្ងៃហ្នឹងអឺនិយាយទៅគាត់មកពជាបញ្ញាក្អែកមួយនៅផ្ទះខ្ញុំឯងដល់ឥឡូវហ្នឹងគាត់នៅផ្ទះឯងចាចាហើយគេនិយាយថាចែគេថាបើខ្ញុំហ៊ានទៅប្តឹងអ្នកណាគេគេសម្លាប់ខ្ញុំហើយម៉ែខ្ញុំចាំតែឆ្លោះគ្នាមួយប្តីចឹងហ្នឹងថាចែឆ្លោះគ្នាមួយប្តីមករនអាចបានតែអាចចេញទៅរកគាត់បានឯងគាត់អឺខ្ញុំចេញទៅរកពេលខ្ញុំជួបប្តីខ្ញុំមកវិញគឺវាយខ្ញុំមានស្នាមចកេះទៀតបងវាយនឹងឈើឈើមួយចាប្តីដឹងអត់ប្តីខ្ញុំដឹងតែបើរឿងមិនសមវិញប្តីខ្ញុំអត់ទាន់ដឹងឯងព្រោះខ្ញុំមានទូរស័ព្ទតែប្តីអណៃដឹងថាឪពុកចុងហ្នឹងវាយអណៃជាបន្តបន្ទាប់វាយមករឿយៗអញ្ចឹងចាចុះហេតុអីមនុស្សមកកណោហេតុអីបានត្រូវខ្លាចហើយឬក៏ចាញ់ការកម្រាមរបស់គាត់ម្នាក់អត់យល់ឡើងហ្នឹងវាមានអីផ្សេងឯងអឺខ្ញុំអត់ដឹងឯងតែខ្ញុំប្រាប់ពូខ្ញុំគាត់ខាងប៉លីសអឺឃើញអត់ពូប៉លីសពូក៏ប៉លីសប្តីក៏ជាមនុស្សប្រុសមានកម្លាំងពេញលេងដំបងឡើយខ្ញុំស្ដាប់គាត់ថាអូក៏លោថាគាត់គឺជាក្មេងស្រីហើយខ្លាចប៉ះពាល់ដល់ម្ដាយសុខចិត្តរងទុកខ្លួនឯងបានអត់ហ៊ានឲ្យប៉លីសឲ្យដឹងហើយនេះពូក៏ប៉លីសខ្ញុំហ៊ានឲ្យពូខ្ញុំដឹងឯងបងខ្ញុំសុំកាត់ខ្ញុំហ៊ានឲ្យពូខ្ញុំដឹងឯងពូខ្ញុំទើបតែដឹងកាលពីខែមុនចាចាដឹងតាំងពីខែមុនដល់ឥឡូវគាត់មានចំណាត់ការលើពូនិយាយថាចាបើមានរឿងលើក្រោយតែប្រាប់គាត់តែខ្ញុំអត់មានទូរស័ព្ទទៅព្រោះគេបោកទូរស័ព្ទខ្ញុំចោលបាត់ហើយបោកពីម្សិលមិញពូគាត់នៅណាវិញពូខ្ញុំគាត់នៅគាត់ធ្វើការនៅបាត់ដបងចានៅបាត់ដបងទេហើយគាត់និយាយចាក់ចោតខ្ញុំគាត់និយាយឲ្យពូខ្ញុំស្អប់ហើយខ្ញុំសង្ឃឹមតែខ្ញុំគិតថាចេះសាច់ឈាមរបស់យើងក៏មិនស្អប់យើងទេខ្ញុំព្យាយាមហៅពូខ្ញុំតែពូខ្ញុំធ្វើលឺខ្ញុំទេពូខ្ញុំក៏ស្រឡាញ់ខ្ញុំជាងគេគាត់អ្នកគាត់គូខ្ញុំមានសោតតែបែរមានរឿងហ្នឹងអត់អញទេប្រាប់គាត់ទេខ្ញុំអត់មានទូរស័ព្ទទេសុំបីបងខ្ញុំអត់មានបាយញ៉ាំតាំងពីល្ងាចមកខ្ញុំប្រាប់ខ្ញុំញ៉ាំអត់ចូលទេ
ខ្ញុំជិះផាសអេមមកខ្ញុំអត់មានលុយឲ្យគេដែរខ្ញុំនិយាយត្រង់គេដកបងខ្ញុំទាំងអស់ពីម្សិលមិញថ្ងៃទីគេវាយខ្ញុំហ៎មិនវាយរហូតដល់លូតទេគេខឹងខ្ញុំយកលុយឲ្យខ្ញុំខំប្រឹងរកបានហ្នឹងតែឲ្យប្តីខ្ញុំពួកខ្ញុំត្រូវបងធនាគារបងខ្ញុំបងធនាគារមួយខែ621ដុល្លារហើយប្តីប្រពន្ធខ្ញុំហើយខ្ញុំស្រឡាញ់គ្នាអត់ឲ្យខ្ញុំជក់គ្នាចាចាំម្ដាយបងខ្ញុំនឹកប្តីខ្ញុំណាម៉ែខ្ញុំក៏ឲ្យខ្ញុំជួបនៅពេលដែលឪចង់ខ្ញុំនឹងអត់នៅខ្ញុំអាចតែងនិយាយមួយប្តីខ្ញុំបានខ្ញុំនឹកប្តីខ្ញុំណាបងមួយខែជាងណាចាំមួយខែជាងក៏ណៃថាណៃមានពេលទៅរកគាត់ដែរចាបើមានពេលទៅរកគាត់ហើយទៅជួបគាត់ហើយចាំមិនមកវិញទៅអីឬក៏ណៃបារម្ភម្ដាយនៅផ្ទះខ្ញុំបារម្ភម៉ែខ្ញុំនៅផ្ទះហើយណាមួយការងារខ្ញុំគ្រប់គងឲ្យគេកុំទាន់ចាប់ដែរចឹងចឹងពេលដែលមានប្តីមានអីនឹងហើយចង់និយាយថាអារបស់របរដែលយើងត្រូវលក់អនឡាញមានហឺថាទៅនៅផ្ទះខាងប្តីឬមកចឹងអញនៅចេញចូលផ្ទះយើងធម្មតាចឹងចាចាមកទឹកខ្ញុំមកលេងម្ដងឬក៏មកខាខ្ញុំមកលេងម្ដងចាប់ពុកចង់ហ្នឹងរងថ្ងៃហ្នឹងគាត់ធ្វើការរកស៊ីអីអត់រកស៊ីអីទេហើយគាត់បានលុយពីណាចាយចឹងគាត់យកលុយពីម៉ែខ្ញុំចាយម៉ែអញធ្វើអីម៉ែខ្ញុំគាត់លក់កាទៀវនំបញ្ចុកហើយគាត់លក់ដីឲ្យគេចឹងណាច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 ុះឥឡូវដែលខ្ញុំអត់ហ៊ានទេខ្ញុំខ្លាចពូខ្ញុំបាញ់ខ្ញុំបាញ់មកគាត់ថាអឺពេលហ្នឹងខ្ញុំនឹកប្តីខ្ញុំពេកខ្ញុំដើរទៅតែខ្ញុំទៅជួបប្តីខ្ញុំនៅពេលយប់ចាហើយពេលហ្នឹងកាលអូនខ្ញុំអត់ចាំថ្ងៃទេតែខ្ញុំដឹងថាក្នុងខែហ្នឹងខែ6ចាចាហេតុផលអីបានអញគិតថាដល់ថ្នាក់បើសិនណាញ់ប្រាប់រឿងហ្នឹងទៅគាត់ដល់ថ្នាក់គាត់បាញ់សម្រាប់ខ្លួនឯងថាគាត់ស្រឡាញ់គាត់ខឹងគាត់ខ្ញុំនិយាយអត់ទាន់អស់គាត់ខឹងខ្ញុំមិនសារខ្ញុំឈប់រៀនយកប្តីខ្ញុំអត់ទេមិញហ្នឹងគាត់សួរខ្ញុំយ៉ាងហ្នឹងខ្ញុំឆ្លើយឈប់រៀនដោយសារតែយកប្តីចាយកប្តីហ្នឹងມັນប្រាប់ឯងចុះគ្រាន់ធម្មតាអូនឯងអត់ប្រាប់ប្អូនឯងដឹងទេថាក្មួយយកប្តីហ្នឹងក្នុងស្ថានភាពបែបណាចេះអ្នកណាចេះអ្នកបង្ខំឲ្យគាត់ការអ្នកណាចេះបង្ខំឲ្យយកអ្នកណាចេះអ្នករៀបសំគុំអីចឹងទៅហើយម៉ែក៏គាត់គិតថាខ្ញុំមានប្តីក៏ល្អដែរដើម្បីចាញ់ពីឪពុកចុងខ្ញុំហ្នឹងហ្នឹងហើយចាចុះអូនឯងមានដែរបានបញ្យលប្រាប់ហេតុផលគាត់អត់ចុះអត់បានដែរជួបគ្នាពូខ្ញុំរវល់ពូខ្ញុំរវល់ជុងចាំបើអត់ដែរបានជួបគ្នាហើយរវល់ដល់ថ្នាក់ហ្នឹងហេតុអីអូនឯងគិតថាបើសិនជាអូនឯងប្រាប់ដល់ថ្នាក់បាញ់វាគ្រាន់តែរឿងប៉ុណ្ណឹងវាអត់អាចបាញ់ពួកឯងខ្ញុំដល់បលីដែរខ្ញុំមានមិនដឹងថាគាត់ជាពីគម្រាមខ្ញុំទេពួកឯងខ្ញុំមានរឿងជាបន្តបន្ទាប់គាត់ដោះស្រាយរឿងខ្ញុំរហូតអញ្ចឹងនិយាយអញ្ចឹងរឿងច្រើនចឹងដោះស្រាយរឿងរហូតហើយគាត់អត់គិតថាអញ្ចឹងឲ្យតែជួបរឿងដោះស្រាយជួបរឿងដោះស្រាយគាត់អត់គិតថាគាត់នឹងកំចាត់អាដំបៅឬក៏អាមេរោគនឹងចេញគាត់កំចាត់គាត់ប្រាប់ថាឲ្យតែម៉ែខ្ញុំអូខេមួយម៉ាត់មកខ្ញុំអូខេហើយតែម៉ែមិនអូខេមិនអូខេអូខេមិនអូខេវាមិនសំខាន់វាធ្វើខុសអីឡើយណៃមានលេខទូរស័ព្ទប្តីអត់ចាខ្ញុំមានសុំលេខទូរស័ព្ទប្តីគាត់តិចគាត់នឹកប្តីចង់ជួបប្តីអត់អីបងអត់អីម៉ែតែគាត់ពងរវល់ព្រោះគាត់នៅលែងការឋានគាត់ធ្វើលបងឲ្យគេចុះចែបងម្ដាយវិញម្ដាយមានដឹងទេថាម៉ែដឹងគាត់ថាបើសាដែរចាគាត់អ្នកចាប់ខ្ញុំម៉ែខ្ញុំចាមិនគាត់ត្រូវដែរហ្នឹងហើយចាំបើត្រូវទាំងម៉ែត្រូវទាំងកូនហើយគេធ្វើបាបកូនខ្លួនឯងតាំងពីតូចមកហេតុអីក៏គាត់អត់ព្រមដាច់ចិត្តប្តឹងហើយគាត់ក៏ស្រឡាញ់ម៉ែបើសិនជារឿងហ្នឹងដូចប្អូនស្រីគាត់និយាយមែនចាំបើអត់ស្រឡាញ់មិនប្តឹងខ្ញុំអត់ដឹងថាមានរឿងអីក្នុងចិត្តម៉ែខ្ញុំហីតបងឯងសួរគាត់ហើយចាំបើឯងជួបផលប្របាក់អញ្ចឹងហើយឯងមិនសួរគាត់ខ្ញុំសួរតាចាសួរគាត់គាត់ប្រាប់ថាម៉េចថាគេគម្រាមគេគម្រាមនៅចាញ់ការគម្រាមដល់ណាទៀតព្រមមិនស្ដាប់ហីព្រមមិនមានអីជួយសួរហ្នឹងខ្ញុំអត់អស់សំដៅសួរហ្នឹងចាចាឥឡូវសុំជួបពូសាហានតិចជំរាបសួរពូចាបាត់បងហ្នឹងលេខប្រមាណអត់អញ្ចឹងខ្ញុំអត់ដឹងនិយាយថាម៉េចទេបើសួរ
ចេះទៅវិញចេះសួរចេះទៅវិញចុះឥឡូវចាអាហាចេះចាអនឡាញទៅអត់ចាំលេខពូទេនឹងចាំកតុយគាត់007ធម្មតាមានលេខទេបងមានលេខម៉ាក់អត់តែម៉ាក់ចាំយកសម្លេងគាត់ចូលក្នុង LINE ណាត់ម៉ាក់ខ្ញុំចាហើយខ្ញុំបដាញ៉ាខ្ញុំមកហ្នឹងបើវាយខ្ញុំងាប់ងាប់ឲ្យខ្ញុំបានមក ABC ផ្សាយបកមុខអាតាកាចាស់ហ្នឹងចាចាឥឡូវណៃបើសិនតែចង់ឲ្យថាចេះឧទោសថាបើមានប្រិមិត្តមកយើងឬក៏ជាសមត្ថកិច្ចគាត់ជាអាជ្ញាធរនៅកន្លែងហ្នឹងហ្មងគាត់ថាអឺបើសិនជាណៃប្តឹងគឺគាត់អ្នកចេញមកមកធ្វើការរឿងហ្នឹងហ្មងដល់ណៃគិតមិនថានឹងប្តឹងប្តឹងប្តឹងខ្ញុំប្តឹងខ្ញុំមានសមត្ថភាពមិនចាំម៉ាក់ខ្ញុំហូចាចាប់ពីយូរមកមិនប្រាប់ម៉ាក់ថាអញ្ចឹងទៅខ្ញុំប្រាប់គាត់អត់ព្រមប្តឹងអញ្ចឹងអានោះវាស្រួលចុះឥឡូវមានលេខម្ដាយអត់បងសុំជួយម្ដាយបន្តិចមើលកូនលេងសាកតាក់តងទៅអ្នកមីងដែលជាម្ដាយរបស់គាត់មើលអូព្រោះប្រែមែនស្ដាប់យើងម៉ាក់ណៃគាត់ឈ្មោះអីគេឈ្មោះមីងលៀបឈ្មោះមីងលៀបណាអូនឯងមីងឈ្មោះចិត្តាឈ្មោះចិត្តាឥឡូវយើងសុំទៅ sponsor វិញសុំជួយអ្នកមីងដែលជាម្ដាយបន្តិចប្រែមែនស្ដាប់ព្រោះយើងដូចជាអឺវាខ្ញុំស្មាតទៅខ្ញុំវាវាស្អីឆ្លាតបងខ្ញុំប្រាប់ទៅមុខទៅក្រោយគាត់ធ្វើឪពុកចង់ធ្វើបាបខ្ញុំរហូតដល់ខ្ញុំមានពិបត្តិផ្លូវចិត្តខ្ញុំមានកាតសមាជិកអង្គការ TPO ចាបាទណ៎ឥឡូវយើងសុំទៅស្ពនសើរបស់យើងទីសិនថ្ងៃប្រិមិត្តយើងសុំទៅអរគុណតដល់ម្ចាស់ធំកម្មវិធីបើយើងអរគុណតដល់ Frank Bebe Frank Bebe គឺជាម្ចាស់តដល់កូនដែលជាជំរឿនដល់អស់សម្រាប់កូនលោកអ្នកកម្មវិធីដោសបកកំប៉ុងនេះតមាននេះប្រិមិត្តអាចយកសម្រាប់កូនដែលសល់យកមកដោទាំងអស់គ្នាបាទហើយតាក់ទងតាមលេខ0012809721អរគុណតដល់ Storm Storm ឆ្នាំលៀបផ្ទះដែលវិច័យវិជារបស់ប្រទេសជប៉ុនដែលមានបបិសោតលុដាច់នៅក្នុងប្រទេសកម្ពុជាតាក់ទងលេខ0982800283និងកង Flong តាក់ទងលេខ0016777075ចាអរគុណមីងឈ្មោះមីងអីគេអ្នកមីងលៀបចាជម្រាបសួរអ្នកមីងចាចាអ្នកមីងឈ្មោះអ្នកមីងលៀបណ៎អ្នកមីងចាអ្នកមីងឲ្យ ABC សុំរំខានបន្តិចណាក្មួយតាក់តងពីខាងវិសុ ABC ទៅចាអ្នកមីងមានកូនស្រីឈ្មោះជាតាអត់ទេចាមានអូនមានចាអឺគាត់មានប្តីត្រូវទេអ្នកមីងចាគាត់មានហើយចាអឺអ្នកមីងអាចជួយរៀបរាប់បន្តិចទេថាកូនរបស់អ្នកមីងគាត់មានបញ្ហាអីអ្នកមីងដាក់ដឹងអត់ថាគាត់មានរឿងជាមួយប្តីក្រោយរបស់អ្នកមីងអីអ្នកមីងដាក់ដឹងបញ្ហាអូអាមិនតែមិនហ្នឹងព្រឹត្តិការណ៍ហ្នឹងវាតមាត់គ្នាទៅវិញទៅមកហើយអូនវាអត់មាននេះអីទេហើយវាទទួលវាអង្គុយលក់អីវ៉ាន់ហ្នឹងវាឡាយតឡាយទៅឲ្យវាងាយដល់ខឹងថាវាតមាត់ហើយរត់វិទេឲ្យវាខាងទៅងាត់ដល់ឡានដុកទៅវិញខ្ញុំថាកូនវាអត់ទៅនេះទេកុំតដល់អញ្ចឹងយើងគាត់ទៅចាតែគាត់ថាវាយគាត់ដល់ថ្នាក់លូតកូននេះនេះមិញដឹងរឿងហ្នឹងអត់ទេកូនវាអត់មានទេខ្ញុំផលិតពីខែខ្ញុំហ្នឹងវាអត់មានទេចាពីថ្ងៃខ្ញុំហ្នឹងខ្ញុំផលិតឲ្យគាត់អត់មានទេអូនចាគាត់ថ្ងៃណាថ្ងៃផលិតអាតែទឹកនោមហ្នឹងផលិតការខ្ញុំហ្នឹងអត់មានទេចាតែគាត់ថាគាត់តែផលិតប៉ែនម្សិលមួយថ្ងៃហ្នឹងមានពីខែជាងហើយនេះមិញដឹងបើពីខែជាងវាអត់ត្រូវទេអូនបើពីថ្ងៃខ្ញុំហ្នឹងអូនគិតមើលខ្ញុំវាអត់ទៅចាំដែរតែថ្ងៃខ្ញុំហ្នឹងខ្ញុំផលិតឲ្យគាត់អត់មានទេចាអ្នកមីងខ្ញុំសុំតោះណាអ្នកមីងចង់ឲ្យថាអញ្ចឹងបងស្រីដែរជាកូនអ្នកមីងគាត់មានបញ្ហាអីអត់គាត់ពេលគាត់រៀននៅសកលគាត់ត្រូវសារាចរដេ3ខ្នេនៅកន្លែងសៀតការហ្នឹងណាអូនចាហើយហ្នឹងហើយខ្ញុំមើលគាត់ហ្នឹងមើលនេះហើយព្រោះដល់តែបញ្ហាហ្នឹងមកដល់មើលនៅខាងប្តីវាដូចថាប្តីញៀមវាយអញ្ចឹងចាំមិនហ្នឹងទៅគាត់ប្តីគាត់វាយអ្ហ៎មីងប្តីវាយហ្នឹងហើយប្តីគាត់វាយ3ដៃដល់ផ្ទះ3ដៃអញ្ចឹងទៅផ្ទះអីឆ្នាំអត់លេបអញ្ចឹងទៅវាកើតរឿងកើតរាវអញ្ចឹងទៅគាត់ទៅមកផ្ទះតែអញ្ចឹងណាមីងដែលគាត់មក ABC នេះគាត់និយាយថាប្តីរបស់គាត់ស្រឡាញ់គ្នាគាត់ពេញចិត្តនៅអីដែលគាត់មានមិនគាត់ទៅដល់ប្តីដែរវាយមែនអត់វាយតាអូនវាយតាវាសួរវាទៅក៏វាថាវាយហើយក្នុងទូរស័ព្ទវានៅណែតែគាត់ណាគាត់តាមវានេះនឹងវាប្រាប់ដល់ឃុំសង្កាត់ស្នៅទៀតខ្ញុំទៅប្រាប់គាត់ប្រាប់សង្កាត់ហ្នឹងប្រាប់ដោយសារតែអភិរងឪពុកធ្វើបាបឬក៏រឿងប្តីធ្វើបាប
ឹងស្ដីធ្វើបាបហើយឪពុកនឹងតែម្សិលមិញខ្ញុំវាខឹងទេព្រោះចេះដៅណាអូនបើវាដៅដៅនឹងណាគាត់ទៀតអ្នកមិញហើយកូនកំមុំហើយដល់ថ្នាក់វាយបោចសក់ស្ទះកភ្លៀងឯនេះវាមិនសូវសមអ្នកមិញចាប់ពីមុនមកឪពុកហើយកូននឹងដែរមានបញ្ហាអីអត់អត់អត់អីទេអូនអត់អីទេចាតាមតាមគាត់មកឈឺនឹងគាត់ថាយាយម្ដងត្រូវកូនអ្នកឈឺវិញឬក៏អ្នកត្រូវជាប្តីបាទអ្នកមិញគាត់ឈឺតើគាត់បែកមានបញ្ហាវិញអត់ទេខាងកូនខ្ញុំឯងគាត់ឈឺចាតើក៏ប្រាប់ថាប្តីអ្នកមិញវាយគាត់តាំងតូចមកនេះនឹងដល់លោកជួយណាយើងទៅតូចគាត់និយាយថារឿងនៅជាមួយគ្នាវាវាយតិចតួចតែគាត់ថាមកធំឲ្យវាយមិនតើមិញនឹងវាយមែនអ្នកមីងវាយតិចតួចអូវាយវាយតិចតួចលក្ខណៈមិនសមមិញមិនមែនតិចតួចទេអ្នកមីងកូនកំមុំគេមានវិធីស្ដីបដៅផ្សេងណាបើដឹងថាគាត់មានបញ្ហាអញ្ចឹងហើយយើងប្រាប់គាត់ដែរតែគាត់អត់ស្ដាប់យើងខាងឪណាគាត់អត់ស្ដាប់ថាកូនអញ្ចឹងហើយឯងកុំប្រកែកឲ្យគាត់អត់ស្ដាប់ចាខ្ញុំទទួលស្គាល់តាខ្ញុំមិនទទួលស្គាល់ណាអូនតែគាត់ប្រលួងគាត់នឹងឲ្យមកផ្ទះហើយគាត់សុំតែទៅលក់ដីឡូតតែឥឡូវគាត់ទៅដល់ ABC អឺប្តីនឹងប្តីក្រោយបាទអ្នកមីងហីចាចុះចុះណាមីងពេលដែរប្តីវាយកូនចឹងណាអត់ពេលហ្នឹងមានបាននិយាយជាមួយគ្នាថាកុំវាយចឹងឬក៏អីអត់មានគាត់ហាមដែរណោះចាអឺអ្នកមីងមានដែរមានបញ្ហាអីជាមួយគ្នាដល់ថ្នាក់ប្តីហ្នឹងរកគម្រាមសម្រាប់ទាំងមីងទាំងកូននេះអត់ផងអត់ដែរមានបញ្ហាអីទេហ្នឹងហើយគ្រាន់តែថាគ្រាន់គាត់និយាយថាកុំធ្វើឲ្យពិបាកពេកក៏យកដើរចេញគាត់តែប៉ុណ្ណឹងគាត់អ្នកនិយាយចឹងមកពិបាកពេកគាត់អ្នកដើរចេញចាចាប់ពីកូនតាំងពីទូចតាំងពីអីមកអ្នកមីងមានដែរដឹងទេថាគាត់រងសម្ពាធរងបញ្ហាអីខ្លះពីឪពុកក្រួយនេះចាអ្នកមីងដែរដឹងទេចាំថាដឹងដែរបើគាត់បើដេកដេកនៅនេះគ្នាជុំគ្នានឹងផ្ទះហ្នឹងមានដែរបញ្ហាអីបើគាត់ទៅរៀនចឹងទៅគាត់ជូនទៅរៀនទៅអីទៅដាក់ពាក្យ2ខែមុនហ្នឹងក៏ទៅដាក់ពាក្យអត់ទាន់គាត់ជូនទៅអត់មានរឿងអីផងដល់ហើយគាត់ដាក់ពាក្យហើយគាត់អត់ទៅប្រឡងគ្រូវិញចាចាឥឡូវមកចំណាយមានអីចង់និយាយជាមួយម៉ាក់អត់អីដែរអញនិយាយមកពួកបងអញនិយាយមួយគាត់តិចមើលថាអញថាគាត់ដឹងអត់ម៉ាក់អញដឹងម៉ាក់អញលាក់ទៅអីនិយាយមើលអីដែរអញប្រាប់ MC ថាដឹងទេម៉ាក់អញដឹងហើយមិនទុំអញអត់និយាយបើខ្ញុំនិយាយប្រាប់មីងប្រាប់ពូហើយហើយហ្នឹងពូគាត់ថាពូពៅគាត់ថាបើម៉ាក់អញអូខេគាត់ជួយម៉ាក់អញប្រាប់ខ្ញុំមកហើយទៅហើយទៅអីប្រហែលនឹងបានអឺរកសរោអើប្រហែលនឹងបានខ្ញុំរក10បានហ៎ទោះចាពុកពៅឯងពុកពៅឯងហ្នឹងមែនចាឥឡូវទៅដល់ពុកពៅទៀតខ្ញុំអត់ពាក់ព័ន្ធពុកពៅទេពូម៉ែឯងថាពុកពៅឃើញមុខខ្ញុំគាត់បាញ់សម្លាប់ខ្ញុំចោលខ្ញុំទៅអស់បានទេអូខេនឹងអូខេនឹងឯងនិយាយយើងឯងកូនឯងបបាក់អីបំបបាម៉ែឯងគេដេញក្បាលខ្ញុំចាញ់ម៉ែឯងអត់ដឹងទៀតដីមកម៉ែឯងហ្នឹងហើយដីយើងតាឈ្មោះយើងពីរនាក់តាអត់ចាប់គេមាននេះស្អីគេចាញ់តាគាត់មែនមិនចាញ់ណាគាត់បើអត់ចាញ់ខ្ញុំប្រយ័ត្នខ្ញុំប្រដឹងបលិះហើយដឹងហើយគាត់ចាញ់តើគាត់ណាមើលនឹងមើលមើលខុសត្រូវកូនឯងអូអញមិនឲ្យគាត់លើគាត់ទៅអត់ដឹងអត់មានមកមើលខុសត្រូវអីម៉ែខ្ញុំទៅទាំងអស់ហ្នឹងម៉ែមកចម្លាក់អីខ្ញុំអត់លាក់ទេខ្ញុំនិយាយការពិតឥឡូវបើកូនឯងប្របាក់កូនឯងប្រាប់ម៉ែកូនឯងអត់ប្រាប់ម៉ែកូនឯងនេះបើម៉ែវ៉ាងាយម៉ែប្របាក់ជាងកូនឯងផងម៉ែសងខាងខ្ញុំដឹងថាម៉ែប្របាក់ហ្នឹងមកខ្ញុំមើលឲ្យជំរុញមកខាងចាញ់ហ្នឹងណាចុះម៉ែព្រះម៉ែព្រះតាដល់ព្រះឲ្យតាម៉ែយកលៀបយកជ័យសិនម៉ែដល់ព្រះឲ្យតាគាត់ខ្ញុំទៅរកដីរកអីខ្ញុំលក់ឲ្យគេខ្ញុំត្រូវការចេញចូលជួបគេទៅខ្ញុំដាល់ឥឡូវបានហើយខ្ញុំជួប ATC ឲ្យម
ម៉ែទទួលលៀបយាយសិនបានបានហើយម៉ែទៅជួបភៀវហ្នឹងចាបានហើយចាអូយទទួលលៀបទទួលជ័យឯតែប្រមាណស្ដាប់ខ្ញុំលក់ដីបងខ្ញុំលក់ដីខ្ញុំអត់សូវអត់សូវយល់ពីរឿងគ្រួសាររបស់គាត់ដល់ឥឡូវយើងកំពុងតែតាក់សុំនេះសុំលេខទូសុំអាសយដ្ឋានរបស់គាត់ពិតប្រាកដតែយើងតាក់តងទៅសួរអាជ្ញាធរខាងនោះមើលគាត់ដឹងអត់ព្រោះចឹងនិយាយថាទាំងសងខាងវាដូចជាវាមានរឿងអីដែលជាអាចកំបាំងរៀងខ្លួនចាចាវាមានរឿងអាចកំបាំងរៀងខ្លួនហើយបើតាមការស្ដាប់របស់អ្នកមីងនិយាយមកអ្នកមីងក៏គាត់អត់និយាយអស់ដែរដូចប្រហែលបើយើងស្ដាប់ហើយណាថាអ្នកមីងគាត់នៅខាងណាគាត់មកមិនយើងដឹងថាគាត់ភាគីអ្នកខាងកណ្ដាលគាត់ប្រកាសជាប្រវាក់មកខាងកូនមកខាងប្តីសត្វតែមនុស្សដែលស្រឡាញ់ដូចគ្នាវាសត្វតែជាម្រែកដែលគាត់ត្រូវរែកហ្នឹងហើយបងដែលទៅទួយមកខ្ញុំអត់ប្រាប់ហ្នឹងខ្ញុំគិតថាចេះមកពីមនុស្សដែលម៉ែខ្ញុំស្រឡាញ់អញ្ចឹងខ្ញុំចង់ធ្វើមនុស្សម៉ែខ្ញុំជាមនុស្សដែលខ្ញុំស្រឡាញ់អញ្ចឹងប្តីគាត់ជាមនុស្សដែលគាត់ស្រឡាញ់ចាអញ្ចឹងគាត់នៅជាមួយគ្នាគាត់សប្បាយចិត្តអញ្ចឹងខ្ញុំចង់ធ្វើឲ្យមនុស្សដែលខ្ញុំស្រឡាញ់គាត់សប្បាយចិត្តអញ្ចឹងខ្ញុំទ្រាំហើយសួរគាត់ខ្ញុំសុខចិត្តអត់ហ៊ានភាសាអង់គ្លេសកាលនៅទូចខ្ញុំគិតដល់លក់នំដើម្បីចាំម៉ែខ្ញុំបងអាចសួរគេបានហើយមុនចូលថារឿងអញ្ចេះហេអូនតែគាត់ហាមអត់អូនអញទៅជួបប្តីសាប្តីវាយប្តីអីហ្នឹងហីឬក៏មិនប្តីខ្ញុំវាយមែនតែប្តីខ្ញុំមកសុំទោសខ្ញុំគាត់មកបងនិយាយមកអាញាធរតែចាគាត់អូនអញកាលមួយគាត់បាន6ខែជាងហ្នឹងគាត់វាយប៉ុន្មានដងហី3ដងហីហ្នឹងហ្នឹងហី3ដង6ខែ3ដងហីអូនអញចាំតម្រុំទៅពេលអនាគតទៅមុខទៀតហ្នឹងមិនទៅអានឹងអូនឯងមិនទាន់មានកូនផងអូនឯងនៅអាចរលុយបានខ្លួនឯងមានលុយកាន់100ក្នុងដៃចុះមួយថ្ងៃណាមួយអូនឯងធ្លាក់ខ្លួនអូនឯងបាក់សម្រស់អូនឯងរលុយអត់បានទៅមិនយើងហ្នឹងវាស្មើនឹងសម្រាមបាត់យើងគាត់ហីទេចុះហេតុផលឯងគាត់វាយអូនឯងរាល់ដងហ្នឹងវាហេតុអីរឿងអីអឺខ្ញុំអត់ប្រកាន់គាត់ខ្សែគំនើគាត់ល្ងងខ្ញុំល្ងងណាគេយកហឹងសាដាក់មុខចឹងបងគាត់អត់យល់ពីច្បាប់នៅធនាគារពេលហ្នឹងខ្ញុំយកលុយតែដាក់ខុសកង់ដាក់ខុសកង់ចឹងគេត្រូវការដាក់ពាក្យបណ្ដឹងដាក់ពាក្យបណ្ដឹងហើយរយៈពេលដែលលុយនឹងចូលកងយើងវិញវា49ថ្ងៃចាហើយខ្ញុំចង់និយាយបើវងកញ្ចក់នេះបុគ្គលិករបស់ ABA ចាមិនចង់និយាយឈ្មោះគេអូនខាង CEO គាត់អ្នកចាក់ចូចឲ្យប្តីខ្ញុំលេងលះមកខ្ញុំថាប្រពន្ធមួយថ្ងៃបោកប្រាស់គេចាចាអត់តែប្រហែលណាស្ដាប់វាកាន់តែវែងកាន់តែឆ្ងាយទៅហីចង់និយាយថាអញ្ចឹងជួនកាលរឿងនៅក្នុងគ្រួសាររបស់គាត់អត់ដឹងទេតែស្ថានភាពជាក់ស្ដែងដែលម្ដាយដែលឪពុករបស់គាត់នេះបើសិនជាយើងនិយាយពីអារម្មណ៍របស់ម្ដាយឪពុកទូពីអារម្មណ៍របស់ឪពុកម្ដាយទូទៅខ្ញុំមិនដឹងថាឪពុកម្ដាយរបស់គាត់នេះវាដូចអីដែលគាត់និយាយដែរឬក៏វាមានរឿងអីគាត់ច្បាស់ហ្នឹងគាត់ដូចបងឯងចឹងចាតែគ្រាន់តែថានេះនិយាយទូទៅគ្រៀបការឲ្យកូនគឺមានន័យថាទុកដាក់ឃើញកូនល្អកូនរស់ស៊ីមានបានឪពុកម្ដាយសប្បាយចិត្តហើយចាហេតុអីបានគាត់និយាយខាងដើមថាឪពុកម្ដាយរបស់គាត់ចេះតែហៅគាត់ទៅផ្ទះវិញឲ្យដល់ជួបជាមួយប្តីទាំងដែលគាត់6ខែគឺកំពុងពេញស្រឡាញ់គ្នាអានេះគ្រាន់តែការយល់ខ្ញុំគាត់ថាកលោថាគាត់ហៅនឹងដោយសារតែគាត់ឃើញគេធ្វើបាបកូនគាត់មែនឬក៏ឪពុកនឹងបាននិយាយស្រួលស្ដាប់ពាក្យថាខំមិនលែងចាតែអ្នកមីងដែលគាត់ជាម្ដាយទាំងពីរអញនិយាយធ្វើទាំងពីរចាអូខេតោះចាអឺប្រិមិត្តចាំមើលសាសុំលេខខាងណាដើម្បីតាក់តងខាងប្តីមើលដើម្បីតាក់តងសុបតែមើលទៅទៅឲ្យដូចជាកូនជាងលើកចំនួនថាគាត់ពពល់ធ្វើការអូខេហ្នឹងហើយចាឥឡូវដែរអញមក ABC ហ្នឹងអញចង់បានអីប្រកាសអូនខ្ញុំចង់ឲ្យបងជួយប្រាប់ទៅគេថ្នាក់លើថ្នាក់លើព្រោះខ្ញុំប្រាប់បានតែប៉ូលីសធំសង្កាត់ទេឲ្យគាត់ជួយអន្តរាគមន៍រឿងខ្ញុំចាចង់សួរថាឲ្យប៉ូលីសអន្តរាគមន៍មិនវិញចង់គិតថាមិនចាប់ឪពុកចាប់ឪពុកក៏មិនវិញឬក៏មិនអឺស្រេចខាងច្បាប់ទេបងព្រោះខ្ញុំអត់ចេះខាងច្បាប់ចាសំខាន់វាមានសាក់សៃមានផុសតាងអីអត់ខ្ញុំមានផុសតាងព្រោះពេលហ្នឹងខ្ញុំពងតឡាយអ வை ខ្ញុំចង់ក្រោយខ្ញុំពងតឡាយអ வை ចង់ក្រោយអូតែពីមុនមកវាអត់មានអីទេមានផុសតាងក៏ខ្ញុំថតទុកគឺគាត់វាយខ្ញុំថតទុកអ வை ពីមុនមកតែអត់មានមានអីនោះយើងអត់មានរូបភាពយើងអត់មានរូបភាពទេព្រោះយើងនៅទូចាថ្ងៃប្រហែលណាស្ដាប់ឥឡូវយើង
មានតែតកតងទៅសួរអាញាធរខាងហ្នឹងហើយប្រិមិត្តបើយើងគាត់យល់ឃើញមិនហ្នឹងជួយឲ្យយោបល់ផងព្រោះញ៉ែមែនតើដល់ពេលមនិតអត់ដែរសម្ភាររឿងចឹងហើយប្រិមិត្តអត់ដែរសម្ភារហើយធ្លាប់ឡាយធ្វើកម្មវិធីធម្មតាហើយដល់ពេលមកសម្ភារចឹងទៀតហើយមកជួបរឿងចឹងទៀតបាយតលិនទីនហ្នឹងហ៎យាយទៅបាទចឹងប្រិមិត្តអ្នកស្ដាប់បើយើងជួយចូលរួមព្រោះចាស់ហ៎តែបាច់តាមខ្ញុំស្ដាប់ការចរចាម្ដាយកូនរបស់គាត់មិញខ្ញុំជឿថាអ្នកមិញក៏ទទួលស្គាល់ក៏អារឿងកែបៀតបៀនកូនគាត់នេះតែកូនថាឲ្យឪពុកនឹងចេញពីនឹងទៅហើយម្ដាយក៏ថាក៏ឲ្យចេញហើយវាអាចនឹងមានរឿងអីផ្សេងពីនឹងទៀតឥឡូវយើងសុំពេលប៉ុណ្ណឹងសិនសម្រាប់សិនចាសុំប៉ុណ្ណឹងសិនចាំមើលតាក់តងទៅកាន់អាជ្ញាធរហើយចាំមើលនឹងតាក់តងទៅសួរអ្នកមីងជាម្ដាយថាគាត់មានដែលយល់ពីសុខទុក្ខកូនអត់គាត់មានដឹងថាកូនរបស់គាត់នឹងជួបបញ្ហាលំបាកអញ្ចឹងចោះអត់ទេគ្រាន់ទាំងម្ដាយទាំងឪពុកដឹងដែរថាកូននឹងមានបញ្ហាចាហេតុអីក៏ចាំបាច់ទៅវាយដំធ្វើបាបដូចនិយាយខាងដើមអញ្ចឹងវិធីបដៅកូនមិនខ្វះទេមិនថាក្មេងមិនថាមនុស្សកំមុំទេមនុស្សកំមុំនេះមកតែកភ្លៀងកដាលវាលគេនេះជាចាប់ណាជាចាប់ហើយខ្ញុំគ្រូគេទៀតហើយគាត់តែហ្នឹងគាត់ក៏ប្រាប់ថាគាត់ជាគ្រូបរិញ្ញាគេទៀតអញ្ចឹងយើងអត់ដឹងថាវាមានរឿងអីនៅពីខាងក្រោយទេព្រោះវាដូចរឿងស្ដាប់ទាំងម្ដាយស្ដាប់ទាំងកូនក៏ប៉ុន្តែវាអត់បានលាតត្រដាងមកដើម្បីឲ្យក្រុមការងារហ្នឹងប្រិញ្ញាស្ដាប់ឲ្យយើងស្ដាប់មកវាមានអារម្មណ៍ថាអស់ចិត្តហ្នឹងហើយហើយអត់ដឹងថាត្រូវចូលរួមនៅវិធីណាអត់ដឹងគួរទៅសួរមិនព្រោះវាការប៉ັດវាអត់ត្រូវបានលាតត្រដាងវាមានអីលាក់ទាំងសងខាងឥឡូវចាំមើលយើងព្យាយាមតាក់តងយើងសួរបងអូនស្រីនៅខាងណាហើយនឹងព្យាយាមតាក់តងទៅអ្នកមីងហើយនឹងសួរដំណឹងពីអាជ្ញាធរខ្លះៗមើលតើវាមានគាត់មានដែរទទួលបានពាក្យបណ្ដឹងហើយអត់វាមានរឿងនឹងអត់សម្រាប់ក្រុមគូ